ស្រួយឆ្ងាញ់ចាហើយវាមានរសជាតិហឹរហឹរតិចតិចតិចច្រើនភៀវគាត់ញ៉ាំតាមហ្នឹងពងបានទីនេះវាអត់យូរដែរបងអាស្រ័យលើភ្លើងដោយសារយើងប្រើភ្លើងអូតូ